រឿងពិត4យ៉ាងដែលអ្នកត្រូវដឹងទី1នៅពេលដែលអ្នកធ្វើការនៅកន្លែងដែលលក់របស់ថ្លៃមានដូចជាស្បែកជើងថ្លៃខោអាវថ្លៃឬក៏ឡានថ្លៃអ្នកមិនប្រាកដថាអ្នកនឹងមានរបស់នោះប្រើប្រាស់វាឡើយទី2នៅពេលដែលអ្នកធ្វើការនៅកន្លែងលក់អាហារថ្លៃមិនប្រាកដថាអ្នកបានហូបអាហារទាំងនោះឡើយទី3នៅពេលដែលអ្នកធ្វើការកន្លែងលើកសិទ្ធិមិនប្រាកដថាសិទ្ធិរបស់អ្នកត្រូវបានលើកឡើយទី4តួយក្សសន្យាថានៅពេលដែលតួឯកដែលជា idol របស់ខ្លួនចេញ ខ្លួននឹងចេញតាម idol របស់ខ្លួនប៉ុន្តែទីបំផុតតួយក្សមិនបានចេញតាមតួឯកឡើយដូច្នេះអ្នកត្រូវតែស្វែងយល់រឿងពិតទាំងនេះប៉ុន្តែសម្រាប់អ្នកដែលធ្វើការដើម្បីកសិករអ្នកអាចប្រើប្រាស់ផលិតផលកសិករបានអូឈប់សិនតួយក្សតាមសន្យា។